بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته ពុំអស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងនេះថ្ងៃនេះគឺយើងបន្តអំពីមេរៀនមុនគឺរបៀបរបបនៃការចេញ zakat សត្វពាហនៈនៅក្នុងមេសអាឡាស់នេះគឺអ្នកនិពន្ធបានលើកឡើងនៅកោមេសអាឡាស់មួយតូចប៉ុន្តែវាប្រឈមនឹងការសួរច្រើននោះគឺមេសអាឡាស់ដែលតាក់ទងនឹងបញ្ហាសត្វពាហនៈតើសត្វពាហនៈត្រូវបូកបញ្ចូលគ្នាដើម្បីបើវាគ្រប់ចំនួន zakat ត្រូវចេញឬក៏មិនត្រូវបូកចូលគ្នាទេពួកយើងលើកឡើងពីមេរៀន zakat មុនទាក់ទងនឹងបញ្ហាមាសប្រាក់ឬក៏រូបិយប័ណ្ណក៏ដូចជាជាមួយនឹងរូបិយប័ណ្ណណាផលដែលបានពីចំនួនតើបូកជាមួយនឹងមាសឬប្រាក់ឬអត់គឺយើងបានលើកឡើងហើយក៏ប៉ុន្តែនៅក្នុងមេសអាឡាស់នេះគឺតើវាដូចជាមេសអាឡាស់កាលមាសនឹងប្រាក់ដែលបូកជាមួយនឹងរូបិយប័ណ្ណផ្សេងៗឬក៏អត់ចំណុចក្នុងមេសអាឡាស់នេះគឺអ៊ុលម៉ាបានលើកឡើងថាចំពោះសត្វពាហនៈគឺខុសពីនោះអញ្ចឹងវាហុកុំវាតកតូនតែមួយសត្វពាហនៈតែមួយគត់គឺដោយយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាត់សុសឡាមដែលលោកបានបញ្ជាក់ថាឡាយ៉ាជម៉ៅបៃណលមូតហ្វារីកវ៉ាឡាយូហ្វារីកបៃណលមុជតមីខាសយ៉ាតានអស្សដាខាសយ៉ាតាសដាកវ៉ាម៉ាوما كان من خليطين فانهما يتراجعان بينهما بالسويه ជាងហាឌីសនេះមានបញ្ជាក់នៅក្នុងគីតាបទីរមីស៊ីហើយនឹងក្រៅពីទីរមីស៊ីក៏បានបង្ហាញប្រាប់តាជាហាឌីសដែលអាចត្រឹមត្រូវដោយសាសសាអាល់បានីរ៉ហ៊ីម៉ាឡោះក៏បានបង្ហាញតាជាហាឌីសដែលត្រឹមត្រូវជាងចង់និយាយថាប្រសាសន៍នេះគឺមានន័យថាគេមិនត្រូវប្រមូលរវាងអ្នកដែលបំបែកហើយក៏គេមិនត្រូវបំបែករវាងអ្នកដែលប្រមូលម្ដុំដោយខ្លាចការដោយខ្លាចជាប់ zakat ហើយប្រសិនបើជាសម្បត្តិនឹងវាពីរចូលគ្នាគឺអ្នកទាំងពីរត្រូវតែចេញស្មើគ្នាចឹងនិយាយថាបើជាប់ zakat គឺត្រូវតែបែកភាគរយគឺស្មើគ្នាចំពោះទ្រព្យសម្បត្តិរបស់គាត់អញ្ចឹងយោងតាមហាឌីសនេះគឺបង្ហាញប្រាប់ថាចំពោះសត្វពាហនៈប្រសិនបើម្ចាស់ផ្សេងគ្នាមានន័យថាម្ចាស់ពីរចូលឧទាហរណ៍សត្វពាហនៈមកក្រោលនឹងគាត់មានម្ចាស់ពីរអ្នកឬក៏3អ្នកឬក៏4អ្នកអញ្ចឹងទៅបើសិនជាម្នាក់យករៀងខ្លួនចំនួននេះវាអត់គ្រប់ចំនួនជាប់ zakat ទេតែដល់ពេលដាក់ចូលគ្នាចំនួននេះវាអាចដល់ចំនួនជាប់ zakat នេះសពរបស់វានេះគឺអត្ថន័យហាឌីសរបស់រ៉ាស៊ូលសាឡាមនេះជាងកន្លែងនឹងអ៊ូឡាម៉ាបានលើកឡើងថាប្រសិនបើសត្វពាហនៈយើងឧទាហរណ៍ថាពពែចុះយើងស្រួលឧទាហរណ៍ដែលគាត់លើកឡើងគាត់ឧទាហរណ៍នៅក្នុងឧទាហរណ៍នេះថាបើសិនជាបុគ្គល2នាក់គាត់មានពពែរបស់គាត់ម្នាក់20ក្បាលមានន័យថាបើរៀងខ្លួនអត់ជាប់ទេហ្សាកាត់ប៉ុន្តែពេលដែលគាត់ដាក់ចូលគ្នាអ្នកខ្វៀលក៏តែមួយកលែងត្រង់ពពែក៏តែមួយបលែងឲ្យស៊ីក៏កលែងតែមួយកលែងដេកកលែងអីតែមួយទាំងអស់កលែងផឹកទឹកកលែងអីមានន័យថាដូចជាសមត្ថតែមួយហើយអញ្ចឹងបើប្រមូលចូលគ្នារហូតដល់40ក្បាល
អញ្ចឹងយកឲ្យ zakat ប្រពេម40បាតមិនចប់មួយអញ្ចឹងកន្លែងហ្នឹងអូឡាមថាប្រសិនបើវាដាក់ចូលគ្នាដើម្បីឲ្យចំណីអាហារឬក៏កន្លែងអ្នកឃ្វាលក៏តែមួយត្រង់ក៏តែមួយកន្លែងស៊ីប្រឡែងឲ្យវាស៊ីតែមួយកន្លែងដេកក៏តែមួយកន្លែងផឹកទឹកអីក៏តែមួយដល់គ្នាហ្នឹងគឺអត់ត្រូវបំបែកទេត្រូវតែហូត zakat មួយហើយអ្នកទាំងពីរដែលជាម្ចាស់ទាំងពីរហ្នឹងគឺចែកភាគរយនេះទៅសម្រាប់ចែក zakat អានេះសម្រាប់ទ្រព្យសម្បត្តិរួមគ្រប់មួយទៀតគ្រប់ហើយចំនួនរបស់គាត់ហ្នឹងមក40ក្បាលប៉ុន្តែដល់តែចិត្តដល់ថ្ងៃ zakat គាត់បំបែកគ្នាដើម្បីឲ្យចំនួនថយនៅសល់20អត់ចាប់ zakat នឹងវាចូលអត្តន័យរបស់នប៊ីថាកុំបំបែកគ្នាបើវាគ្រប់ចំនួនកុំបំបែកគ្នាដើម្បីខ្លាចហូត zakat កុំអសោះអញ្ចឹងកន្លែងនេះក៏ឧលាម៉ាបានលើកឡើងនេះគឺចង់បង្ហាញប្រាប់ថាបើសិនជាយើងដាក់ចូលគ្នាដើម្បីចិញ្ចឹមជាក្រោលមួយធំទៅហើយមានអ្នកមើលខុសត្រូវមានអីត្រឹមត្រូវហើយអានេះគឺចាត់ទុកជាសម្បត្តិតែមួយហើយនេះសម្បត្តិតែមួយហើយចឹងចេញសកាត់ទៅហើយចែកភាគរយនេះតាមនឹងទៅនេះគឺជាអ្វីដែលចង់បង្ហាញអំពីថារបៀបសកាត់សត្វពិហនៈដែលលោកដែលដាក់ចូលគ្នាឬក៏ដែលប្រមូលចូលគ្នានេះគឺករណីនេះឯងចឹងកន្លែងនេះគឺជាមេសអាឡាស់មួយដ៏តូចដែលជុំវិញបញ្ហាការចិញ្ចឹមគោចូលគ្នាចិញ្ចឹមកបីចូលគ្នាអីនេះគឺត្រូវចប់លក្ខណ្ឌនឹងឯងព្រោះហេតុនេះពីក៏បានបង្ហាញចឹងកន្លែងនេះគឺទៀមទីឲ្យម្ចាស់យកចិត្តទុកដាក់ក៏ប៉ុន្តែត្រូវមើលលក្ខណ្ឌមួយទៀតឲ្យច្បាស់ថាប្រសិនបើសមាសភាពអ្នកដែលចូលគ្នានឹងគឺជាសមាសភាពដែលហូគុំវាត្រូវចប់ zakat មានន័យថាវាយិបត្រូវចប់ zakatចង់សំដៅទៅលើថាបើសិនជាអ្នកដែលដាក់សត្វវិហនៈចូលគ្នានេះជាអ្នកមូស្លីមទាំងអស់អានេះគឺជុំចំនួនត្រូវចាញ់ហើយចុះបើសិនជាដាក់បើមិនអ្នកមួយម្ចាស់មួយឬក៏ម្ចាស់ពីរហ្នឹងគាត់មិនមែនជាមូស្លីមទេអញ្ចឹងហូគុំរបស់វាអ្នកដែលមានអ៊ីស្លាមមិនចប់ឯ zakat មានតែមិនកតាបកិច្ច zakat ទៅគាត់ចាញ់ទេទាំងអស់គាត់ថាសម្បត្តិរបស់គាត់អញ្ចឹងយើងត្រូវមើលថាបើសិនមើលចំនួនរបស់គាត់ហ្នឹងបើគាត់ហូតរបស់គាត់អ្នកដែលមានអ៊ីស្លាមដកចំនួនគាត់ចាញ់ហើយអាចចំនួនដែលអ៊ីស្លាមនៅជាមួយគ្នានេះវានៅគ្រប់ចំនួនទៀតអានឹងយ៉ាងមានកិត្តិសកម្មតែបើគាត់ដកចេញហើយហើយចំនួនដែលនៅសល់នេះវាមិនគ្រប់ចំនួនដែលជាប់សកាត់ទេអានឹងក៏ចាត់ទុកថាជាអត់ចំនួនដែលគ្រប់ដែរចឹងនេះគឺជាអ្វីដែលអ៊ុលឡាមបានដាក់លក្ខណ្ឌមិនមែនរាល់តែអ្នកដាក់ចូលគ្នាអ៊ីស្លាមក៏ដោយមែនអ៊ីស្លាមក៏ដោយគឺត្រូវតែជាប់សកាត់អត់ទេត្រូវមើលលក្ខណ្ឌពីគោលដើមរបស់វាគឺអ្នកដែលមែនអ៊ីស្លាមកតាបកិច្ចសកាត់មិនមែនជាការវិជ្ជារបស់គាត់ទេចឹងនេះគឺជាមេសអាឡាស់មួយដែលយើងគួរតែរំលឹកដោយសារវាជួបនឹងបញ្ហានេះគឺសំណួរជាច្រើនហើយវិជ្ជាការលើកឡើងនៅក្នុងច្បាប់គឺមានពិតប្រាកដមែន ហាហ្សា វ៉ ស៊ល ឡោះ នប៊ី ជីណា មូហាំមាឌ វ៉ អាឡា អាលី វ៉ ស៊ហ្បី អិចម៉ាអ៊ីន សាឡាមូ អាឡៃគុម រ៉ាហ្មាតុ ឡោះ តាអាឡា វ៉ បារកាតូ